អ៊ំចោះចាញ់នឹងឧបសគ្គបើដាក់គោលដៅហើយដឹងថាពេលទៅដល់គោលដៅនឹងបានអីហើយជំនះឧបសគ្គទាំងអស់នោះធ្វើវាទៅស៊ីស្ទ័រនឹងរកឃើញអារម្មណ៍មួយហ្នឹងដែលរំភើបថាយេខ្ញុំបានមកដល់ហើយសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះសុខចិត្តហោះមកដល់ចិនដើម្បីឆ្លើយសំណួររបស់បងអូនស្រីម្នាក់ដែលខ្ញុំថតនៅក្នុងវីដេអូមួយដែលនិយាយពីការបែងចែកពេលវេលាយោងទៅតាមបទពិសោធន៍របស់ខ្ញុំអញ្ចឹងគាត់ក៏បានខមមិនសួរខ្ញុំអញ្ចឹងខ្ញុំសូមអានសំណួរគាត់សិនគាត់និយាយថាអូនមានកោដៅតែបញ្ហាប្រចាំថ្ងៃវាយបំបាក់បានមកពីអ្វីទៅបងខ្ញុំចង់សូមសួរត្រឡប់ទៅវិញថាតើកោដៅដែលបងស្រីបានដាក់ច្បាស់អត់ថាវាគឺជាកោដៅដែលបងស្រីពិតជាចង់ធ្វើវាឲ្យបានសម្រេចយោងទៅតាមអ្វីដែលខ្ញុំយល់ឃើញថាខ្ញុំចែកម្លេះទៅកាន់ sister បើសិនជាកោដៅនោះគឺជាកោដៅមួយដែលពិតប្រាកដណាច្បាស់ហើយយើងនឹងធ្វើឲ្យកោដៅនោះបានសម្រេចពីព្រោះអីទោះបីជាបញ្ហាប្រចាំថ្ងៃចូលមកក៏ដោយប៉ុន្តែហេតុអីបានយើងធ្វើអត់បានសម្រេចហើយយើងឲ្យហេតុផលប្រចាំថ្ងៃទាំងអស់ហ្នឹងមែនតើទៅខ្ញុំមិនដឹងថាហេតុផលប្រចាំថ្ងៃដែល sister ចង់លើកឡើងហ្នឹងវាគឺជាអ្វីឯងខ្ញុំសូមនិយាយជាន័យរួមបើគោលដៅនោះគឺជាគោលដៅដែល sister ពិតជាចង់ឲ្យវាបានសម្រេចមែនណាទោះបីជាមានឧបសគ្គអ្វីចូលមកក៏ដោយក៏ sister នឹងត្រូវតែធ្វើឲ្យដល់គោលដៅដែរប៉ុន្តែមានពេលខ្លះហេតុអីដែលអត់ដល់គោលដៅគឺដោយសារតែការបដិញ្ញាចិត្តផ្ទាល់ខ្លួនរបស់បុគ្គលទើបធ្វើឲ្យខ្លួនឯងអាចទៅដល់គោលដៅប្រកបណាបញ្ហាវាតែងតែកើតមានឯងជារៀងរាល់ថ្ងៃប៉ុន្តែសំណួរខ្ញុំសួរត្រឡប់ទៅវិញឥឡូវបើសិនជាឧទាហរណ៍ថា sister ដាក់គោលដៅថាថ្ងៃហ្នឹងត្រូវជិះឲ្យទៅដល់ Siem Reap ឥឡូវមកនិយាយថា sister ឯងខ្ញុំនិយាយជាទូទៅអ្នកស្ដាប់វីដេអូខ្ញុំដាក់គោលដៅថាថ្ងៃហ្នឹងត្រូវទៅដល់ Siem Reapសួរថាពេលដែលចេញពីផ្ទះហ្នឹងចៃដន្យឯងមានបញ្ហាឆ្លូគ្នាឬក៏ពេលចេញពីផ្ទះហ្នឹងជីទៅដល់ពាក់កណ្ដាលផ្លូវឬក៏នៅតាមផ្លូវបាយកង់ឡានតើបងប្អូនទាំងអស់គ្នានឹងបន្តទៅសៀមរាបទៀតអត់ឬក៏បងប្អូនទាំងអស់គ្នាថាឥឡូវបាយកង់ឡានឯងឈប់ទៅឯងអស់អារម្មណ៍ឯងឬក៏ឆ្លូគ្នាប្តីប្រពន្ធអស់អារម្មណ៍ឯងនៅតែអត់ទៅឬក៏បងប្អូនទាំងអស់គ្នាសម្រោះសម្រួលស្រោះស្រួលជាមួយប្តីប្រពន្ធប៉ះកង់ឡានសិនហើយនៅតែបន្តទៅមុខទៀតដើម្បីឲ្យទៅដល់គោលដៅស៊ីមរៀបហ្នឹងតាមមួយណាអញ្ចឹងកន្លែងហ្នឹងគឺសំខាន់ណាបើសិនជាបងប្អូនទាំងអស់គ្នាក៏ដូចជា sister កំណត់គោលដៅថាត្រូវទៅទៅហើយវាតែងតែមានឧបសគ្គមកហើយមួយទៀតគឺដោយសារ sister ដឹងថា sister ទៅដល់គោលដៅហ្នឹងបានអីតែមានពេលខ្លះនៅពេលដែលយើងអត់ដឹងថាទៅដល់គោលដៅហ្នឹងបានអីយើងនឹងមិនទៅដល់ទេឥឡូវខ្ញុំឧទាហរណ៍រឿងមួយទៀតអ្នកឡើងភ្នំឡើងភ្នំមានឧបសគ្គច្រើនណាឥឡូវឧទាហរណ៍អ្នកគាត់ធ្លាប់ឡើងភ្នំពោះពោះដូចខ្មែរយើងអ្នកខ្លះគាត់និយាយទៅលេងភ្នំអូរ៉ាល់ទៅលេងភ្នំនេះភ្នំនោះអញ្ចឹងតែមានឧបសគ្គឯងមានទាំងពិសាទមានទាំងពីអាយវែងផ្លូវមានទាំងខ្លាច់ដើរទៅហត់មានទាំងពីយូរឲ្យបានយូរអីវាមានហេតុផលជាច្រើនចៃដន្យឯងដើរតាមផ្លូវកន្លាច់ជើងឯទៀតសួរថាយើងបោះបង់អត់ឬក៏យើងត្រូវតែមានចិត្តមានអ្នកមុះមុតទៅមុខទោះបីជាមានឧបសគ្គយ៉ាងណាក៏ដោយសំខាន់ខ្ញុំចង់ទៅដល់លើភ្នំនឹងចង់ត្រឡប់ទៅវិញហេតុអីបានចង់ទៅដល់លើភ្នំហ្នឹងគោដៅទៅដល់លើភ្នំហ្នឹងគឺនៅពេលដែលឈរនៅលើភ្នំហ្នឹងមានអារម្មណ៍ថា Yes ខ្ញុំអាចធ្វើបានទី1ទី2ឈរពីលើភ្នំមើលត្រឡប់មកវិញមានអារម្មណ៍ថាឃើញទេសភាពដ៏ស្រស់ស្អាតអញ្ចឹងគឺយើងដឹងថាបន្ទាប់ពីទៅដល់គោដៅហ្នឹងគឺវាមានអីនៅពីក្រោយហ្នឹងត្រឡប់មកវិញខ្ញុំចង់ដាក់ញ៉ាំទៅ Sister ថាអ៊ំចោះចាញ់នឹងឧបសគ្គបើដាក់គោដៅហើយដឹងថាពេលទៅដល់គោដៅនឹងបានអីហើយជំនះឧបសគ្គទាំងអស់នោះធ្វើវាទៅ Sister នឹងរកឃើញអារម្មណ៍មួយហ្នឹងដ
ដែលរំភើបថាយេខ្ញុំបានមកដល់ហើយនេះគឺជាអ្វីដែលខ្ញុំចង់ប្រាប់ទៅកាន់ Sister អរគុណជួបគ្នានៅវីដេអូបន្តទៀតបាយបាយ